ជំរាបសួរអតិថិជនរបស់ហាង5109 online clinic ទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចង់មកបង្ហាញប្រអប់ម៉ាស៊ីនដែលជាម៉ូដែលក្បាលមួយម៉ូដែលរបស់ Amama គឺជាប្រភេទម៉ាស៊ីន electronic អូខេឥឡូវខ្ញុំចាប់ផ្ដើមបាទខាងមុខនេះគឺអាចឃើញនៅម៉ាស៊ីនខាងក្នុងបន្តមកទៀតខ្ញុំអាចបង្ហាញតែចានេះគឺជាម៉ាស៊ីននៅក្នុងប្រអប់ពីតម៉ាស៊ីននេះគឺមានភាពងាយស្រួលមែនតើគឺវាមានម៉ាស៊ីនជាប់ទៅនឹងក្បាលសម្រាប់បងតែម្ដងចា៎ហើយម៉ាស៊ីនហ្នឹងគឺនៅក្នុងប្រអប់នេះគឺមានក្បាលមុំ1ជាប់ទុន2សម្រាប់ផ្លាស់ប្ដូរដូចជាឆ្នាំងសាតែជាប្រភេទ USB ផងដែរអញ្ចឹងម៉ាស៊ីននេះការប្រើប្រាស់គឺងាយស្រួលមែនតើគ្រាន់តែយើងចុចបើកគឺវាធ្វើការម៉ាសា2នាទីអញ្ចឹងពេលដែលម៉ាសា2នាទីហើយគឺវាចូលធ្វើការបងទាំងដោះតែម្ដងអញ្ចឹងកន្លែងដកបងនេះគឺជាកន្លែងដំឡើងកម្រិតបងក៏ដូចជាបន្ថយកម្រិតបងអញ្ចឹង level វាមាន level 1ដល់ level 9ហើយកម្រិត1ដល់ level 9អញ្ចឹងយើងអាចជ្រើសរើសកម្រិតណាដែលគាត់គិតថាសមរម្យអាចទទួលយកបានចា៎នេះគឺវាចាប់ផ្ដើមម៉ាសាអញ្ចឹងការម៉ាសាគឺវាមានការញាប់ជាងការបងបន្តមកទៀតយើងអាចជិតកន្លែងកម្រិតបានអញ្ចឹងការបូមទៅដោះវិញលីស្រួលចាម៉ាស៊ីននេះអាចយកតាមខ្លួនបានអញ្ចឹងយើងចង់ទៅកន្លែងធ្វើការអីក៏បានយកកន្លែងណាក៏បានដែរទូងីស្រួលប្រើហើយពេលដែលយើងចង់ចុចបិទគឺយើងចុចបិទតែម្ដងចាមានតែប៉ុណ្ណឹងអរគុណសម្រាប់ការចូលមើលចឹងសង្ឃឹមដល់អ្នកទាំងអស់គ្នាទទួលបានបទពិសោធន៍ថ្មីៗពីហាង5109 online clinic